សូមអញ្ជើញបេក្ខនារីទី12គឺលោកស្រីលឹមលីម៉ាស្ថាបនិករបស់ក្រុមហ៊ុន ML Lima អង្គរហ្វូចាចាអើយនាងខ្ញុំសូមគោរពព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមគោរពគណៈកម្មការព្រមទាំងភ្ញៀវកិត្តិយសទាំងអស់ក្នុងអង្គពិធីទាំងមូលជាទីគោរពចាខ្ញុំជឿថាដំបូងបេក្ខជនណាឡើងមកក៏ប្រកាសតែរឿងភ័យដែរខ្ញុំនឹងក៏ភ័យដូចគ្នាហើយនិយាយប្រឡប់បន្តិចខ្ញុំសុំកាត់បន្តិចខ្ញុំភ័យជាងការខ្ញុំថតកុនទៀតបងខ្ញុំថតរឿងទីយាតអាសេរពឹសខ្ញុំលេងជាមួយពស់ខ្ញុំអត់ខ្លាចពស់សោះឥឡូវខ្ញុំភ័យមែនទេចាចាចាមកដល់វគ្គនេះខ្ញុំសូមលើកពីប្រធានបទដែលខ្ញុំជ្រើសរើសគឺអ្នកបន្តវេនត្រូវតែជាអ្នកដែលមានសមត្ថភាពទទួលយកនៅមរតកចំណេះដឹងពីអ្នកដឹកនាំចាអញ្ចឹងមានន័យថាមានតកូនខ្ញុំនឹងឯងទទួលចាចាអ្នកខ្ញុំសូមណែនាំខ្លួនបន្តិចអ្នកខ្ញុំឈ្មោះលឹមលីម៉ាកាលពីឆ្នាំ2002ជានិស្សិតបញ្ចប់បញ្ញាបត្រទស្សនវិជ្ជាចាហ្វីឡូតែអត់ហ្វូលីទេចានៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញហើយបច្ចុប្បន្ននេះគឺជាអគ្គនាយិកាក្រុមហ៊ុនលីម៉ាអង្គរហ្វូតចាគឺជាក្រុមហ៊ុនដែលយើងធ្វើពីផលិតផលខ្មែរយើងចាហែនម៉េតមានច្រើនមុខចូល100មុខជាងតែចាប់ដើមដំបូងហ្នឹងបិទស្រាសហើយតម្រន់តាបានមកខ្លាយជាអគ្គនាយិកាក្រុមហ៊ុននេះបានរៀងនឹងណូតតិចហើយតែមុនហ្នឹងជួបជួបភ្លៀងត្រឡប់ត្រឡិនដល់ហើយចាយកពាក់ព័ន្ធនឹងរឿងហ្នឹងគឺថាជួបច្រើនខ្លាំងពេកខ្ញុំមិនតើបងធ្លាប់ជាចាងវាងផលិតកម្មរស្មីត្រីមាសថតកុនបានច្រើនគួសមមិនថតលួនឯងឯងជាចាងវាងឯងចាបងគាត់ថាពេលដែលទូទួលមកសម្ភាសអញ្ចឹងទៅខ្ញុំហ្នឹងឯងចេញមុខចេញមាត់ចាខ្ញុំសុំលើករឿងបន្តិចមានប្រៃកៃហោងខ្មោចលក់ប្រលឹងមិនតែខ្ញុំចង់និយាយដល់ភ័យនេះខ្ញុំកាខ្ញុំថតរឿងទីយាតអាសេរពឹសបងខ្ញុំនៅលើភ្នំយោកទូទួលប៉ូលីស3នៅបយោព័ត៌មានគាត់ឲ្យខ្ញុំពាក់ពោះមានពងវេកនាមវេកបីវេកតបោកអត់មានខ្លាចអីបន្តិចពីព្រោះអីអាងគ្រូអាយអំពីទៅជាមួយចាអត់អីអត់ខ្លាចចិត្តទេអត់ភ័យចិត្តទេចាចាដល់ចុងបញ្ចប់ដោយសារវិបត្តិប៉ះពាល់អាឧស្សាហកម្មភាពយន្តណាដោយសារកង្វះខាតយើងវាអត់មានសាលាបង្វឹកសរសេរឆ្អឹងរឿងខ្លួនឯងតែងសេណាយោខ្លួនឯងខ្លឹមសារដឹកខ្លួនឯងមានអីបងដួលដីស្អាតមកនឹងនិយាយទៅខ្ញុំដូចជាគេត្រូវឲ្យលើកពីភាពជោគជ័យបងប៉ិនខ្ញុំនេះសិទ្ធិបរាជ័យចឹងនៅដល់ឆ្នាំ2008ជួបវិបត្តិសេដ្ឋកិច្ចពិភពលោកទៀតចាសំណាងបងអើយអត់បានខ្ចីលុយធនាគារទិញដីឯងលក់ផ្ទះទិញដីលក់ទិញដីទិញលើទឹកលុយដែលមានវិច្ឆិកវិច្ឆិកទៅនៅសៀមរាបចង់បញ្ចប់បិទស្រាសតាថាកូនឯងកូនមកកូនឯងត្រៀមបិទស្រាសអញ្ចឹងបញ្ចប់ទស្សនវិជ្ជាអីបញ្ញាបត្រទស្សនវិជ្ជាអីហមឯងកូនចាប៉ុន្តែវាអញ្ចឹងហើយប៉ាអើយធ្វើម៉េចចាចាអាហ្នឹងខ្ញុំចង់លើកពីបបពិសោធន៍ខ្ញុំដួលងើបដួលងើបតែដោយសារទឹកដោះម្ដាយថ្លៃទៅគាត់មិនឲ្យកូនស្រីម្នាក់ហ្នឹងកំសត់យូរទេបងចាចាប់ផ្ដើមពីការបិទស្រាសអញ្ចឹងទៅបិទទៅហើយក៏បង្កើននៅផលិតផលផ្សេងផ្សេងគេសើចយំយើងនៅហ្នឹងគេសើចរហូតដល់មានអ្នកខ្លះថាហួយលីម៉ាលីម៉ាតែឃើញអ្នកលក់អ្នកបិទស្រាសណាធ្វើអ្នកមានអត់ហើយមិនអត់នឹកឃើញតែបិទស្រាសនឹងធ្វើអីអត់មានអីអត់នឹងធ្វើអីបើរៀនទស្សនវិជ្ជាចាកណ្ដីអីទៅទៅធ្វើកណ្ដីទស្សនវិជ្ជាគេឲ្យយើងគិតក៏តមានអីបងបិទស្រាសពីព្រោះអីហេតុអីបានចង់បិទស្រាសដោយសារយោបល់បងប្អូនស្រីខ្ញុំផងឈ្មោះលឹមវិរិយាគាត់មកលើកទឹកចិត្តដែរតែឥឡូវទៅប្រជុំនឹងឆាស្ទើណាណោះចា
bà bên chân có ai giúp bà có tha bà bà ấy bật ra so tôi chân chị tụi con mò lên nhá cái chân khơi nhập biệt bật ra so phải dương tay tầm mơ cái lại bật ra so ở cao tê sọc mày dân cơ cọt bật bà đá cọt dục bài nó ao chụp nhắm dân dễ cô xong chứ chứ vì phụ ấy ông bị thi tầm mô lấy dân dễ miền ca cô xong chá bà ao chụp nhắm ai chụp nắng quật dột gà hốt mình chăng hay quật mình ư màu viết ấy chào phía nhuận ai chôn mưa kệ bật xà ba này cho nhầm thua dòng xa an tại bài bài xa nhóm nhầm mọi miền ai chăm chụp cái nhầm ai kề chà kê vô thật xa tới dân thua cả lại bật xà bật ấy nhóm bài kinh nít tha thơm mấy đầm bây ở miền phải giói đọc chia chôn nhầm bật xà mấy bật tay nhóm mắn tới bao bậc cao xã hội con muối nơi của bầy riêng đại miên phải chia chốn đập bì phốm mà nó bay rơi bài sập cửa xa để còn à thôi chả có bóng thiên thế nào bóng chơi từ lạc ký ion đập môi xa khác cứ biết được à xa na riêng xài xài hay có bóng thiên thế nào nâng chạy vô lập bẹ chạy riêng rụng câu nâng ảnh đang thói nhau mày chà hay hay xa lăng tiết về mến miên tầm muối hết mệt ăn mà bồng xa xô xa cà phê xa tầm nào xa sập xa tầm lồn ý chả đang cua xong nhiều kia tờ xa ta bồng ý nhà ăn mưa nghe xa xô ná phật xa xô bì rồi vay pra áp tê xa nhưng mà lít bì mơn chà chiên ra bồng mối mơn chàng nhầm đăng hay nhầm dễ nâng chanh cả thiên bọt mà chế bồng ấy lập mà vinh ơi bàn tay ca đua ngợp nó dễ ọt từ còn bà đài nhầm đây đua ngợp có ọt sơ chụp hay bà rắm đừng chết thế nè mấy anh á đua hổ sư nóng bánh thấp hay chết tì chà đừng nhìn ca chưa chết ha tôi đã ngợp màu bình bàn hai tay sập hơi với bằng hạt dường hay nhầm nó nẹp chết an sập hơi phô tê bàn tay mạng nẹp bà cao đã cầm nét an hay nhầm nẹp chết an nó còn mềm bị thì mà tê chẳng à lại chơi nhóm xong bị chặt tầm tí gì ạc mê nẹ nà kêu bị con nhóm mê thấy tụi tôi bên cha con chọc ổ con chân mê sắp đã bao vì sao bà rã cháy chá đằng dàng này dàng này tê bóng đang bày mô tầm năng thiếp có ở đâu Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.